Ok, và một căn này bên em tí đây cứ mày cra. Ok, là những thứ ca cho lên server phần cả cả nè. Qua thì khó đây nè nè. Qua thì khó cho YouTube đây này. Bên mẹ môi. Thế nhưng lịch bình nhạc. Mình bóng miền. Tôi đặt thôi. ต่อมาไฟตัวห้องมาสำเร็จคังกล้าอือรมค่านมงคลตัวเต๋อยังจะการจับถือทำไมเหรอខ្ញុំចង់ដែរហើយដែរណាតាគេនិយាយមិនខ្ញុំចង់ដែរពួកអីតាខ្ញុំអត់ដែរចង់ដឹងអឺយ៉ាងនេះខ្ញុំខានសម្លេងតិចចូលមកពីម៉ាក់អាយរ៉ន15សែនដងអាយរ៉នបាអីស្មេโอ้ทำแบบนี้
បាន6 2 6 4ខ្ញុំកាប់បានខ្ញុំកាប់ឲ្យគ្នាបានអីកាន់ទេគឺឲ្យតែកញ្ញាចាចាគាត់ធ្វើឲ្យចាំគាត់ធ្វើឲ្យខ្ញុំហ្មងអាយនំបកែធ្វើអីឲ្យចាំគាត់តែគាត់នេះអាយនំមកថាមកចាំមកអូវាខំណែបាន6មួនទៀតហើយណែនេះឡើយអូខ្លាក់ហើយមីនជាដៃណាណែជិះទុក3នៅខ្លួនវាជួយទាំងអស់ហ្នឹងហើយទៅដល់ហើយនឹងធ្វើការដេកមកអត់ទៅហើយ3ពួកអីតែសងហ្នឹងដឹងណាកាប់អីគេឡាបាត់ធម្មតាណាបងប្អូនអាប់ទៅលួនມັນចាប់ហើយ